ខ្លាំងកឡូមកកឡូមើលបានមកកឡូ7 kg 7 kg 7 kg 7 kgThank you.
ដាក់ពីខាងហ្នឹងទៅអញបតក់ទៅមើលអត់ឃើញដៃហ្នឹងបតក់សោះមើលអត់ឃើញហ្នឹងស្រីចំមើលអញកាន់ដៃនោះបតក់ចេះមើលពីណេះទៅឃើញអត់ស្រីទេបោះឲ្យយកដៃពាកវាចេញក្រៅពាកចូលក្នុងផ្កាក្នុងខ្លួនលើកទី2ហើយនេះលើកទី3នេះតក់ដៃកាន់ដៃនោះតក់អាកន្លែងដដែលណាអូអានេះតែអត់មានទឹកហ្នឹងបាយធំមួយទៅជួយដាក់ខ្រះមកដាក់ទីជូនអឺខ្មៅលើកទី3ខ្មៅទាំង3ដងខ្លាញ់ក្តៅក្តៅអត់ចប់ទេ